từ đó sạc bà sạc cả đọp để thường vì sạc nấu đó bằng một cái mình chẳng thể chẹt đôi để bài thẳng mục trong một tay tích nhưng nâng tranh về thị tàng này tới và mình tục tức là bố anh chàng mình có những cái dầu một cái nữa tại ở đằng láng thì chẳng mình dưới thì tụi mày vẫn thì sao tại dầu một thì rồi hay anh lấy chung mình đây còn chơi mòn trắng về để thu đầm na họ cái ai cũng coi lừa thị tàng này to và họ có nó bao nhiêu tầm món này đợt bọn cừu to bọn bồn vàแล้วmà đó cái lại cho như bọn bồn được nhé cái lại cho đó chấm nó chặt đám nhưng chấm nó lá thì chấm nó cho nó hàng một này ha bạch chặt đám chanh một làm ạt nó này bọn bồn nè nè bọn bồn này khi sạch bên tên sầm ra bà cài nghe bà co thay mà toàn rủi ro thế chẳng bạch tôi từ mà đấy là ta chặt tiếp được khăn nòng sầm ra còn sầm ra hai trămนี่คือเป็นจอมต่อที่เลยป่าเชียร์ไตรบอลในซาแต่ยืนถึงเลยการการมีคอสานหรือว่าหน้าคู่บัดโบบาตรีนะบาจะมีสู้ประมาณพอนักนี้ในขังมกสมานี่คือจีเตี้ยหรือใหญ่จีได้บ้านสร้างซองให้แล้วนี่คือบ้านเปราะลำโบรุยร้อนปรุงรุยร้อนได้บางพอนักนี้ในตาจิงเชียงให้หนึ่งกราที่จังตัดเพียบนี่คือยมนงมันบางฮานอยู่เท่ก่อนนะครับบางฮานตรูหอมปีตัดเพียบได้ในขังมกสมามันตอนเป็นการแปรปรวนหลายบางพอนักนี้เราจำพาจิเราจำก็ได้บางพอนจังในตัดกราก็ได้ให้หนึ่งจิงเชียงที่บอกวิธีที่ผมหนึ่งรุ่ยรอให้สำหรับตีตังในตัวไอ้สระสะอาดแม่นบางพอนักนี้ก็ไล่นี่คือตัดเจาะสู้นะแต่ซาตายเมียนดามชื้อในจอบหนึ่งมอตึกในจอบหนึ่งดามชื้อพร้อมเตียงเปราะแต่ดาวสลักบาสลักกับดอบแต่เถื่อนปีสลักหนาวถ้าบางบนนี้มันจังแต่เจาะโดยแต่บายถางมกtrong một tay tích nhưng nâng tranh về thị tàng này tới và bằng haiแต่เพียบtrueหนึ่งดาวแต่เลือสเปียนบาสเปียนกาสำหรับtranhแต่คางมกเป็นใบทั่วไปจากบ้านเพียบจูนตลอดประมาณบางนักนี่บ่าจังตีตังนี่คือปนังบางนักนี่คือมีการเปราะโดยร้อนบ่าบนตุบตะกอรีบกะโรโดยร้อนได้เลยแต่สมัยนี้คือด่าโจลสมัยนี้ก็บ้านโยมมาได้บางนักนี่คือในขังกราวขังมกอย่างบางหานจูนไอ้จะมวยหนึ่งสอบจะมวยหนึ่งท่องมาเจี๊ยบนี่บางนักนี่ท่อมันเจี๊ยบในขังมกก็คือสระสารเหมือนเต้นแต่นี่เหมือนตอนเป็นการกายชนายเด้คือท่อมันเจี๊ยบสดสารแต่มันน้องว่าจังติเตียดหนึ่งมีการกายชนายกันแต่สะอาดในคลองตีตังในตัวว่าเลยเพียงนอมปกไม้บนนักเนี่ยทั่วดมน้าล้างตะขังเลื้อจูนตะพีบนต่อเตียดบ้านในซอยมาเรียมันตกตึกหลับโบอันจานคนก็โยมคล้ายในไทยมาทำร้านที่จังยุ่งที่ปกไม้บนนักเนี่ยภาษาแต่โยมมันจะโดนให้อันแล้วยังคือมีนอมปกไม้บนนักเนี่ยล้างตะขังเลื้อทั่วดมน้าล้างตะขังเลื้อให้tranh cho ta vì là cao vinh bà lang mặt đó hàng lớnแต่เพียบคือบ้านเรียบจำโดยจะเป็นมนได้บางปอนนักเรียนให้มันตอนมีการแปรปรวนหรือก็เรียบจำทำไมประเทศที่คือมีแต่เพียบปันได้ให้แล้วเพื่อนผู้ดำน้ำปันต่อตามสเปียนบ่าสเปียนการนี้โจทย์การกราววิ่งบ่าให้นี่บางปอนนักเรียนยังโชว์ไปเลยสเปียนมาโชว์ไปเลยสเปียนมือซูนสัตว์ในถึงกราวบ้านบางปอนนักเรียนนี่ว่ามือซูนสัตว์ถึงทรายสัตว์ถึงทรายในถังกราวให้มีกับไอ้มีกับไอ้สำหรับมันกล้วยหลุมไฮในกับลายนี้ตัวนี่โดยก่อนเจอหมอนจังไปได้ทูดำนาฮอตไอ้ถึงกล้วยในเลยตีตังในตัวvà học có nó bao nhiêu tầm môn này ngay từ tuổi với là to đầm na thời tiết thò mà chết băng bồn kia nó pe để phơi một mấy để mà chẹo băng bồn kia chẳng là nữa rồi cái chết làm chơi nữa tì tangนี่ตัวคือล้อสลับบ่าล้อสลับสระใจดำน้องตรุยใจในบางปนนักเนี่ยไอ้ในการกราวนี่คือจะส่วนสัตว์ต่างๆในบ้านบางหางจูนบางปนนักเนี่ยจังเนี่ยก็หลายโยเคียวนี่ว่านี่แล้วไงก็หมายคาเป้แล้วปะตอก็หมายทำบางปนทาตัดได้แล้วปะตอดำน้ำตัวกราวมันติดเลือดสปินอากาศให้บางปนนักเนี่ยจังสปินอากาศนี่คือมันน้อยพออย่างกี่หายก็หลายติดตั้งสะอาดหายมีนพร้อมแต่งมีนกับลายอย่างกุยสำระในตีตังขังเดินอีกตัว
ហើយក៏ចូលមកជាស្រ័យពីសំណាក់ពុកម៉ែបងប្អូនទាំងគ្នាបាទនេះធម្មជាតិស្របជាមួយធម្មជាតិហ្នឹងបងប្អូនទាំងគ្នាកន្លែងនេះហើយគឺពិសេសជាងគេធ្វើដំណើរពីមួយថ្នាក់ទៅមួយថ្នាក់យើងមានកន្លែងអង្គុយលេងចំនួនកៅអីចំនួន6ឲ្យបងប្អូនទាំងគ្នាធ្វើដំណើរចុះពីលើស្ពាននេះអង្គុយឬក៏ឡើងមកលើស្ពាននឹងអាចអង្គុយលេងនៅទីតាំងស្ពានអាកាសនេះនៅក្នុងថាសនីមួយៗបានបាទអញ្ចឹងទីតាំងពិសេសជាមានច្រើនទៀតបងប្អូននៅក្នុងទឹកដីកោះនេះមិនមែនមានតែមួយទេស្ទើរតែគ្រប់ទីតាំងទាំងអស់គឺមានលក្ខណៈពិសេសផ្សេងគ្នាដែលមានការរៀបចំឡើងដោយព្រះអង្គគ្រូផ្ទាល់បងប្អូនបាទឥឡូវមកដល់កន្លែងចុះហើយនេះបងប្អូននេះបាទកន្លែងចុះដល់ចំណុចចាប់ដើមនិងចំណុចឡើងនិងចំណុចចុះនៅខាងមុខនេះហើយដែលនៅខាងមុខនោះគឺជាស្របជាមួយនឹងស្ពាននេះបាទនៅខាងចំកោះផ្ទាល់ឥឡូវដល់ហើយខ្ញុំឆ្លៀតមកខាងនេះវិញឃើញកាលនេះអូបងphảiរៀបចំប្រព័ន្ធលូថ្មីបាទនេះបាទខាងនេះឃើញអូបាទនេះគាត់ឡប់ឡែខាងក្រោមរួចរាល់ហើយបាទឡប់ឡែដើម្បីដាក់លូនេះឡប់ឡែមកខ្សែនេះតែម្ដងឡប់ឡែហើយណាបងណាបាទឡប់ឡែហើយអត់បានថតគាត់ឥឡូវគាត់ហើយបាទនេះបងប្អូនគ្នាគាត់ឡប់ឡែហើយយ៉ាងហើយនៅតែដាក់លូទេអញ្ចឹងទស្សនវិជ្ជាថ្មីថ្ងៃនេះផ្ទាល់ហើយខាងមុខខ្ញុំបាននេះគឺសាលាវិបស្សនាខាងលើកំពុងតែមានញឹកដែរបងប្អូនគ្នាអញ្ចឹងកំពុងតែរៀបចំថ្នាំបន្តទៀតហើយសសរដំបូលឥឡូវនេះតែខ្ញុំធ្វើដំណើរទៅឲ្យដល់បង្ហាញពីការងារជាច្រើនទៀតបាទហើយភ្ជាប់ជាមួយនឹងការងារនេះដែរគឺសន្លឹកសីមាបងប្អូនគ្នាការងារសន្លឹកសីមានេះវិញក៏ចិត្តរួចរាល់ដែរអញ្ចឹងมันអាចលឿនបានទេការងារទាំងអស់នេះបងប្អូនគ្នាដោយសារតែសុទ្ធតែជាការងារបច្ចេកទេសហើយនឹងថ្នាក់ថ្នមធ្វើដោយមើងម៉ាត់ដែរបងប្អូនគ្នានេះសន្លឹកសីមាអូបងប្អូនគ្នាដើរទៅដើរមកដែលបានចាប់អារម្មណ៍សន្លឹកសីមាមួយនេះមកនេះក្បាច់ចាប់ផ្ដើមចេញមកឡើងស្អាតមកនេះបងប្អូននេះអូនេះបងប្អូនគេឃើញស្អាតមែនទែនសម្រាប់ការងាររបស់គាត់ហើយមិនទាន់រួចរាល់ទេអញ្ចឹងក្បាច់តូចគឺបាទនេះក្បាច់តូចនៅខាងក្នុងនៃជ្រីនីមួយហ្នឹងគឺស្អាតបាទស្មើសាច់គ្នាទាំងនោះសម្រាប់សន្លឹកសីមាបាទសន្លឹកសីមាទី1ហើយដែលចេញរូបរាងមុនគេបងប្អូនតទៀតហើយនេះរៀបចំម៉ាស៊ីនកាត់ទៀតហើយបងប្អូនគ្នាអូគួរយន្តនេះបងប្អូនទស្សនវិជ្ជានៅខាងក្នុងសាលារបស់សាលាចាំបន្តនេះគឺតែរៀបចំបន្តទៀតទេបាទជាស្រ័យបងដោយសារតែមានសម្លេងការងារកសាងទស្សនវិជ្ជាគឺមានខាងលើកម្មវិធីជាងបងប្អូនគ្នានេះខាងលើដែលយើងអាចឡើងទៅខាងលើបានទេបងប្អូនជាស្រ័យផងចាំបានបង្ហាញពីទស្សនវិជ្ជាការងារចាស់ចោះទេបាទការងារនៅខាងលើនេះបងប្អូនគ្នាចាំជាស្រ័យផងបើសិនជាមានកំហុសខុសឆ្គងហើយពេលខ្លះនេះមើលទៅច្បាស់ថាទូរស័ព្ទរបស់បងប្អូនពេលដែល zoom ទៅមើលអត់ច្បាស់វាឆ្ងាយពេកមិនបានតែពេលខ្លះនេះច្បាស់បាទចឹងនេះកម្មវិធីការឆ្លាក់នៅក្រៅទេសបាទកំពុងតែវាស់ស្នាទីបាច់បោបាទស្រីណា
កន្លែងនេះទស្សនវិជ្ជាការងារ3បងប្អូនគ្នាបាទការឆ្លាក់នៅចន្លោះកុមារបាទនៅចំកណ្ដាលនេះគឺការកសាងសាលាវិបស្សនាដែលកំពុងតែមានញឹកបាទហើយនៅខាងឆ្វេងដៃនេះវិញគឺជាការឆ្លាក់នៅក្រៅទិសនេះបងប្អូនគ្នាទស្សនវិជ្ជា3នៅក្នុងពេលតែមួយនៅក្នុងទីតាំងគ្រប់គ្រប់គ្នានៅក្នុងប្រទេសកោះស្ទល់បាទឥឡូវសូមបញ្ចប់ត្រឹមប៉ុណ្ណេះពុកម៉ែបងប្អូនគ្នាក៏សូមខំទៅទោសហើយចឹងរកកំហុសខុសឆ្គងដែលមិនបានរៀបចំទុកពីមុនណាចឹងក៏សូមអធិស្ឋានផងតែឥឡូវសូមបញ្ចប់សិនត្រឹមប៉ុណ្ណេះតែមុនបញ្ចប់នោះក៏សូមជូនពរបាទជូនពរចុងក្រោយសូមជួបតែកំណាងល្អដំណើរជីវិតឆ្ងាយនេះសូមសុខសុខភាពបាទអរគុណច្រើនសូមជម្រាបលា